Ông quên cho. Ông chấm đẹp cả một tô cái chấm nạc cả này tệ phí xạm nạc cả. Hay xạm nạc cả này thế này. Ông chấm đẹp nông thuê xạm nạc cả. Sẽ đạp tập khí cam xạ xây để miên hạt là dần niếm PTCW một quần phạm. Vẽ quần ông ông hay bỏ xong át tế khăn nông. Hay môn nâng đồng nạc cả xạm nạc cả. Vì phía xa đánh đau sẽ đạp tập khí cam xạ xây PTCW một quần phạm. Được thế này. Ông chấm đẹp xong chấm đẹp chung đồng nâng đòi ភិក្ខុថាលោកចក្រមយុវតរាដែលជាចក្រមជាតិលោកអវត្តមានដែលមូលហេតុមានធុរៈចាំបាច់តក់ខ្លួនមិនអាចចូលរួមនៅក្នុងកិច្ចដំណើរការសម្មនាការនៅថ្ងៃនេះបានហើយបន្តពីយើងខ្ញុំពីគ្រោះលោកយុបល់ជាមួយនឹងបណ្ដាចក្រមនៅពេញសិទ្ធនៃអង្គជំរះរដ្ឋបងយើងសម្រេចតែងតាំងលោកចក្រមធូមនីដែលជាចក្រមបំរុងខាងភិក្ខុជាតិចំនួនកន្លែងលោកចក្រមយុវតរាដែលអវត្តមាន ហូតដល់ពេលណាដែលលោកចក្រមយុវតរាមានវត្តមាននិងមានលទ្ធភាពអាចចូលបំពេញការងារនៅក្នុងកិច្ចដំណើរការសហការអង្គជំរះរដ្ឋបងវិញបានហើយការសម្រេចនេះអាចលើបទបញ្ញត្តិនៃវិធានកៅសិបប្រមនៃវិធានចិត្តប្រមួនបួននៃវិធានផ្ទៃក្នុងរបស់អង្គជំរះវិសាមញ្ញក្នុងតុលាការកម្ពុជាក្រឡាមជាសហការកញ្ញាជាសិរហងលរីការពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលឲ្យអង្គជំរះក៏ហើយជឿជាចូលរួមនៅក្នុងកិច្ចដំណើរការសហការថ្ងៃនេះ សូមគោរពលោកប្រធានសម្រាប់សវនកម្មនៅថ្ងៃនេះក្លាមិនជីកាត់សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដោយឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសវនកម្មនេះដែលលោកស្នើសុំលះបង់សិទ្ធិមានវត្តមានដោយផ្ទាល់ទីបន្ទប់សវនកម្មនៅថ្ងៃនេះលិខិតលះបង់សិទ្ធិរបស់លោកនួនជាបានប្រកល់ដល់ក្លាមិនជីរួចហើយសាកសួររត្រូវមកប្រសខេកម្មនៅថ្ងៃនេះមានរហស្សនាម PTCW 1500សាកសួរបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានទំនាក់ទំនង ញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោតទាំងពីររូបគឺលោកនួនជាឬលោកខៀវសំផនឬភិក្ខុដើមមិនដឹងរដ្ឋបវេនីណាមួយដែលត្រូវបានទទួលស្គាល់នៅក្នុងរឿងក្តីនេះទេសាកសួរបានធ្វើសម្បត្តិរួចហើយនៅចំពោះមុខលោកតាដំបងដែរកាលពីព្រឹកមិញនេះសាកសួរមានវត្តមាននៅបន្ទប់រងចាំកាកោះហៅពីអង្គជំនុំជម្រះសូមអរគុណលោកប្រធានបាទអរគុណកញ្ញាជាស៊ីហងជាដំបងនេះអង្គជំរះ សម្រាប់លើសម្រាប់សុំរបស់ជនជាប់ចោតនួនជាជាមុនសិនអង្គជំរះបានទទួលលិខិតសុំលះបង់សិទ្ធចូលរួមក្នុងសកម្មភាពដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី26ខែកក្កដាឆ្នាំ2016ដែលបានបញ្ជាក់ថាដែលគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនេះថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសុំលះបង់សិទ្ធចូល
ពីការពីក្តីបើខ្លួនបានប្រាប់អំពីផលប៉ះពាល់នៃការលះបង់សិទ្ធិនេះថាការលះបង់សិទ្ធិនេះមិនអាចបកស្រាយថាជាការលះបង់សិទ្ធិរបស់ខ្លួនក្នុងការកាត់ក្តីដែលយុត្តិធម៌ឬក៏សិទ្ធិក្នុងការជំទាស់ទៅនឹងភស្តុតាងក្នុងការដាក់បង្ហាញឬដាក់ជូនតុលាការនេះគ្រប់ពេលវេលានៃសំណាកាលឬរូបខ្លួនឡើយបានឃើញកំណត់ហេតុបានឃើញកំណត់ហេតុពីនិតសុខភាពជំនួយប្រជាជននួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការ ពីនិតព្យាបាលថែទាំសុខភាពជំនួយប្រជាជននៅអវតកចុះថ្ងៃទី26ខែកក្កដាឆ្នាំ2016បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជានៅថ្ងៃនេះថាមានអាការៈឈឺចង្កេះជាប្រចាំមិនអាចអង្គុយយូរបានអង្គុយយូរនាំឲ្យឈឺកាន់តែខ្លាំងពិបាកទ្រាំហើយនឹងបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំនះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានពីដំណើរការសកម្មភាពនេះឯលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន86នៃវិធានផ្ទៃក្នុងអវត ឯលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន86នៃវិធានផ្ទៃក្នុងអវត.អង្គជំនះអនុញ្ញាតឲ្យយន្តជាប់ចោតនួនជាចូលរួមនៅតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតក្រោមសាលសកម្មភាពនេះតាមរយៈឧបករណ៍សោទស្សម្រាប់ជាពេលសកម្មភាពពេញមួយថ្ងៃនេះប្រកបឲ្យបុគ្គលិកផ្នែកសោទស្សជួបប្រព័ន្ធសោទស្សម្រាប់យន្តជាប់ចោតនួនជាអាចចូលរួមនៅតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយក្នុង
ហើយជាបន្តទៅនេះមុននឹងធ្វើសកម្មភាពស្ដាប់អខិកម្មសាក់សីអង្គជំរះមានបំណងស្ដាប់សារណាឆ្លើយតបរបស់ភិក្ខុនានាទៅនឹងសំណើចំនួន 2ទី 1 គឺសំណើរបស់សហប្រញ្ញាអនុលោមតាមវិធាន 84 នៃវិធានផ្ទៃក្នុងស្នើសុំឲ្យអង្គជំរះទទួលយកឯកសារចំនួន 4ពាក់ព័ន្ធនឹងការផ្ដល់សកម្មភាពរបស់សាក់សីដែលមានតែដំណាមPTT W 1005ឯកសារ
ឯកសារចំនួន1ពាក់ព័ន្ធនឹងការស្ដាប់សុខីកម្មសាក់សីដែលមានអត្តនាម PTT W ប្រព័ន្ធ5ហើយអង្គជំរះនឹងផ្ដល់នឹងស្ដាប់សារណាឆ្លើយតបរបស់ភាគីទៅនឹងសំណើសុំរបស់សហប្រញ្ញាមុនគឺឯកសារ E 316/36/1 Merci, Monsieur le Président, et bonjour à tous. Nous nous en rappelons à l'appréciation de la Chambre de la requête. Thank you, Mr. President. Good morning, Your Honor. So, thank you, Mr. President. Good morning, Your Honor. Merci, Monsieur le Président. Bonjour à tous. En ce qui concerne la requête d'un co-procureur, nous avons vu le document en annexe qui liste 4 documents dont certains ont déjà été versés en preuve et la nouveauté serait des annotations qui figureraient sur ces documents. Le problème, c'est que nous n'avons pas eu accès à ces documents annotés, donc je ne saurais répondre utilement. នឹងបានទេអញ្ចឹងខ្ញុំមិនអាចយកអក្សរសិល្ប៍អាចឆ្លើយមកស៊ីសាជីដូចមកខ្ញុំសូមដេកាជាមួយគឺស្ថិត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 សាជីដូចមកខ្ញុំសូមដ
Nhà máy chắc hàng thả đồng nàng thả bình nhá. Thank you, Your Honor. These attachments were requested for disclosure on the 10th of May this year, and then they were authorized for disclosure on the 15th of July 2016. The documents, the four documents or the attachments relate to the statements of this witness who were referred to in the interview. And, I'm just assuming that Oui, pour préciser ce que j'ai indiqué, j'ai bien compris que ce sont des documents qui ont été annotés a priori par le témoin. Si je comprends la requête des coprocureurs, le problème c'est que nous a annoncé en annexe les documents annotés, nous n'avons pas accès à ces documents annotés. Nous avons que les documents tels qu'ils sont rentrés en preuve sans annotation du témoin. Donc, je ne peux pas former de déclaration particulière puisque nous n'avons pas eu accès à ces documents annotés. Thank you, Your Honours. Well, all that I would ask is that these documents that are attached to this motion, that they be made available to the defence so that they can comment on it. And perhaps we don't need to deal with it right away. And just to be clear, I can't envisage that I'll be necessarily using these documents this morning. But in terms of analysing the statements, I think it's important to have those attachments incorporated. So perhaps it's postponed until CMS has made these four documents available to the defense to look at. Thank you, Mr. President. Good morning. Good morning, Mr. President.
Oui, merci, Monsieur le Président. Pour la clarté des débats, est-ce que Monsieur le Procureur pourrait nous indiquer si les documents qui ont été communiqués contenaient en annexe les documents dont l'admission au dossier, et si ces dossiers, ces annexes étaient des annexes qui avaient été commentées par le témoin qu'on va entendre, ou est-ce que c'était des annexes qui ne portaient pas commentées? Your Honour, ខ្ញុំសនើសុំថាឲ្យផ្អាកបញ្ហានេះរហូតដល់ផ្នែកគ្រប់គ្រងតុលាការដាក់បង្ហាញឯកសារនេះទៅដល់គ្រប់ភាគីទាំងអស់សូមអរគុណ. បាទហើយជាបន្តទៅនេះគឺស្ដាប់ឋានៈភាគីឆ្លើយតបទៅនឹងសំណើសុំរបស់ថាមេធាវីការពារក្តីនួនជាគឺឯកសារ E 401 2024ខ្ញុំម្នាក់ក៏តំកល់ផងដែរថាការពីថ្ងៃទី22ខែកក្កដាឆ្នាំ2026សហប្រញ្ញាបានជូនដំណឹងមកអង្គជំរះថាខ្លួនមិនជំទាស់ទៅនឹងសំណើរបស់មេធាវីការពារក្តីនួនជាឡើយហើយដូច្នេះអង្គជំរះផ្ដល់ពិធីការជូនទៅ សហមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋធម្មនុញ្ញដើម្បីធ្វើការកត់សម្គាល់ឬឆ្លើយតបទៅនឹងសំណើសុំរបស់ក្រុមសហមេធាវីការពារក្តីលោកនួនជាអំពីការស្នើសុំដាក់មួយឯកសារក្នុងការពិភាក្សាដេញដោលសាក្សីដែលនឹងស្ដាប់ទៅខែកម្មបន្តិចទៀតនេះ. Pas d'observation particulière, Monsieur le Président. Bien que nous menions une tête comme quoi la vérité l'obtient. Merci, Monsieur le Président. Sur ce document, nous n'avons pas d'objection particulière, simplement pour la bonne. Pour une bonne procédure et une bonne clarté des débats, nous rappelons que c'est un document qui avait été demandé en preuve par le coprocureur international et que la Chambre l'avait expressément rejeté. Aujourd'hui, tout le monde est d'accord pour que on puisse utiliser ce document, mais il faudrait peut-être dans la motivation de votre chambre que vous reveniez, enfin c'est une sorte de reconsidération de votre décision du 29 juin 2016 E 319/47/3. C'était pas d'objection, mais simplement pour la procédure que ce soit bien clair que ce document est aujourd'hui accepté par la chambre. Conjointe maintenant des coprocureurs et de, enfin, du coprocureur international et de mon confrère de l'équipe de Nunchia. បាទអរគុណចំពោះរាល់មតិយោបល់សារណារបស់ភាគីលើបញ្ហាសំណើសុំទាំងពីរនេះហើយអង្គជំរះមានមូលដ្ឋានក្នុងការយកទៅពិនិត្យពិចារណាសម្រេចហើយចេញដីសម្រេចផ្ទាល់មាត់នៅក្រោយពេលដែលសម្រាប់បន្តិចទៀតនៅវគ្គមួយនេះហើយជាបន្តទៅនេះអង្គជំរះធ្វើសំណើការស្ដាប់សក្ខីកម្មសាធិដែលមានរដ្ឋធម្មនុញ្ញពីទី2005 ហើយមុននឹងផ្ដើមស្ដាប់សក្ខីកម្មសាធិរួមនេះអង្គជំរះក៏ទំគាល់ថាសាធិរួមនេះបានស្ដាប់ចម្លើយនៅក្នុងការស៊ើបអង្កេតដែលកំពុងដំណើរការនៅក្នុងសំណុំរឿងផ្សេង
ហើយអង្គជំរះសហច្ក្រមសិស្សសង្កេតអន្តរជាតិបានកំណត់សាក់សៃរំនេះស្ថិតនៅក្នុងក្រុមកនៃក្រុមទាំង3ប្រភេទនៅក្នុងអនុសរណៈរបស់ខ្លួនសូមមើលឯកសារ យល់ឃើញថាវិធានការដែលមានកម្រិតបែបនេះគឺត្រឹមត្រូវសមស្របតាមច្បាប់ក្នុងករណីបែបនេះហើយអង្គជំរះបង្គាប់នេះគឺត្រូវធ្វើឲ្យមានតុល្យភាពរវាងតម្រូវការនៃសាធារណភាពនៃសហគមន៍ជាមួយនឹងការពារធានាសុចរិតភាពនៃការងារស៊ើបអង្កេតហើយអង្គជំរះក៏សូមរំលឹកដល់ភាគីដែរថាឲ្យគោរពឲ្យបានខ្ជាប់ខ្ជួននៅក្តីណែនាំក្នុងឯកសារ E319/7ក្នុងការប្រើប្រាស់ឯកសារដាក់បង្ហាញពីសំណុំរឿងផ្សេងហើយប្រកបឲ្យមន្ត្រីរដ្ឋបាលការអញ្ជើញសាក្សី PTTW 2005 ចូលមកកាន់កន្លែងផ្ដោតធ្វើការក្នុងបន្ទប់សំណាកា សូត្រីលោកសាក់សីនៅក្នុងកិច្ចដំណើរការសហគមន៍នៃជំពូកអង្គជំរះនេះពេលនេះតាមសំណើរបស់សហជាក្រុមសិស្សសង្កេតអន្តរជាតិគឺយើងនឹងប្រើប្រាស់តែរហស្សនាមរបស់លោកប៉ុណ្ណោះហើយលោកសាក់សីមានហស្សនាម PTC5 ហើយជាទូទៅគឺនឹងតែងតែប្រើប្រាស់ហៅលោកក្នុងឋានៈជាសាក់សីលោកសាក់សីប៉ុណ្ណោះ ហើយចឹងទេសូមលោកយុគយល់ហើយនឹងអង្គជំរះមិនអនុញ្ញាតឲ្យភាគីពាក់ព័ន្ធរួមទាំងអង្គជំរះផងប្រើនាមតកូលនិងនាមខ្លួនរបស់លោកជាសាធារណៈនៅក្នុងសម្ដការនេះទេហើយតើលោកអសស័យយើងមើលទៅដូចជាមានអក្សរៈបិបាកភ្នែកតើលោកអាចអានអសបានដែរទេ Sống phân ở khang bóng A nói. Mình chẳng bảo đây thật lúc mình ai A nói xóa bán thì chẳng bảo thế. Đại lúc mình bánh hạp nê chứ.
លោកមិនអាចអានអសបានទេមែនទេមកអត់ទាន់ខ្លោចចាំក្បាលដើមក្បាលមីក្រូហ្វូនឲ្យភ្លើងសញ្ញាក្រហមសិនណាបាទអត់អានអត់បានទេបាទអរគុណហើយតោះតានេះយើងសួរបញ្ជាក់ដើម្បីលក្ខតសញ្ញាណដោយអង្គជំរះសួរបញ្ជាក់អំពីបញ្ហាចំណុចមួយចំនួននៅក្នុងនោះគឺមានឈ្មោះរបស់ស័ក្តិសីគឺនាមត្រកូលនិងនាមខ្លួនសញ្ជាតិថ្ងៃខែឆ្នាំកំណើតទីកន្លែងកំណើតមុខរបរឈ្មោះឪពុកឈ្មោះម្ដាយទីលំនៅបច្ចុប្បន្នរបស់គាត់ហើយក្នុងការសួរនេះអង្គជំរះដោយសារគាត់មានបញ្ហាមិនអាចអានអសបានដោយសារគាត់មានបញ្ហាភ្នែកដូច្នេះអង្គជំរះចាត់លោករុនដែលជាមន្ត្រីច្បាប់របស់អង្គជំរះដើម្បីឲ្យអានខ្សឹបខ្សឹបសម្រាប់លោកស័ក្តិសីហើយលោកស័ក្តិសីហើយនៅពេលនេះគឺមន្ត្រីជាតិនេះលោករុននិងលោកនឹងអានខ្សឹបខ្សឹបបញ្ជាក់លើបណ្ដាចំណុចទាំង lain ដែលយើងបាន highlight រួចហើយដែលដកស្រង់នៅក្នុងចេញពីឯកសារ E3/9513ដែលមានលេខ UN ជាភាសាខ្មែរ00975687ហើយនឹង EON ជាភាសាអង់គ្លេស00982669រហូតដល់99និង EON ជាភាសាបារាំងគឺ00980787ភាសាអង់គ្លេសគឺ00982699ហើយសូមលោកអរុនចាត់ការហើយអាននៅចំណុចដែល highlight ពណ៌ទឹកក្រូចខ្សឹបខ្សឹបហើយសួរបញ្ជាក់យើងនឹងសួរបញ្ជាក់គាត់ថាតើចំណុចបណ្ដាចំណុចទាំងនេះគឺត្រឹមត្រូវដែរឬទេអគុណលោកស័ក្តិសីចាំលោកស្ដាប់ឆ្លើយនឹងសំណួររបស់យើងថាបន្ទាប់ពីលោកស្ដាប់ការអានរបស់មន្ត្រីច្បាប់ប្រាប់អំពីចំណុចនាមត្រកូលនិងនាមខ្លួនសញ្ជាតិថ្ងៃខែឆ្នាំកំណើតទីកន្លែងកំណើតមុខរបរឈ្មោះឪពុកឈ្មោះម្ដាយនិងទីលំនៅបច្ចុប្បន្នរបស់លោកតើលោកស្ដាប់បានទេហើយតើលោកថាចំណុចនេះគឺការសរសេរនេះគឺត្រឹមត្រូវដែរឬទេឬក៏មានចំណុចណាមិនត្រឹមត្រូវត្រឹមត្រូវលោកអង្គតឡាការត្រឹមត្រូវបាទអរគុណហើយលោកស័ក្តិសីតាមរបាយការណ៍របស់កឡាមជីសមនការបាញ់មិញនេះថាតាមសមត្ថភាពដែលលោកអាចដឹងនិងលោកមិនមានជាប់ចំណងញាតិលោហិតឬញាតិពុនជាមួយនឹងជនជាប់ចោទទាំងពីររូបលោកនួនជានិងលោកខៀវសំផនក៏ដូចជាបុគ្គលទាំងឡាយដែលទទួលយកជាភាគីដើមម្ដងរដ្ឋប្រពន្ធក្នុងរឿងក្តីនេះទេតើរបាយការណ៍នេះត្រឹមត្រូវដែរឬទេលោកស័ក្តិសីត្រឹមត្រូវបាទអរគុណហើយថាលោកបានធ្វើសម្បត្តិនៅចំពោះមុខអ្នកតាដំបងដៃរួចហើយមុននឹងចូលមកប្រតិកម្មចំពោះមុខអង្គជំរះនាពេលនេះតើត្រឹមត្រូវដែរឬទេ
trầm trâu á lục. បាទអរគុណហើយជាបន្តទៅនេះយើងប្រាប់អំពីសិទ្ធិនិងករណីកិច្ចក្នុងឋានៈលោកជាសាក្សីនៃចំពោះមុខអង្គជំរះ លោកត្រូវតែឆ្លើយតបរាល់សំណួរទាំងឡាយដែលភាគីឬជាក្រុមនៃអង្គជំរះសួរចំពោះលោកលើកលែងតែសំណួរណាដែលចំណោមឲ្យចម្លើយតបឬស្ដីអធិប្បាយរៀបរាប់របស់លោកនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងដោយយើងប្រាប់អំពីសិទ្ធិរបស់សាក្សីរួចហើយអញ្ញមិញនេះហើយក្នុងឋានៈជាសាក្សីត្រូវតែឆ្លើយឲ្យការណាដែលពិតដែលលោកបានដឹងបានលឺបានចងចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដោយផ្ទាល់នៅព្រឹត្តិហេតុនៅហេតុការទាំង
ើលោកធ្លាប់បានផ្ដល់សិក្ខាកម្មឬក៏ផ្ដល់កិច្ចសម្ភាសជាមួយនឹងអ្នកស៊ើបអង្កេតនៃការិយាល័យថាក្រមស៊ើបអង្កេតដែរឬទេកន្លងមកនេះហើយបើសិនបើធ្វើប្រមាណដងធ្វើនៅកន្លែងណាដែរលោកចាំទេខ្ញុំមកមុនបាន2លើកធ្វើនៅទីហ្នឹងនៅគៀននឹងដែរតែពួកខ្ញុំល្ងឹតមើលមិនបានច្បាស់ដែរប៉ុន្តែដឹងតែនៅមកដល់ហ្នឹងបាន2ដង3ដងហ្នឹងដល់នេះបាទអរគុណណាស់ហើយសក្ខីកម្មដែលលោកបានផ្ដល់លើកមុនហ្នឹងតើលោកបានស្ដាប់ពីអានវិបុលណាមួយដើម្បីឲ្យលោកស្ដាប់ឡើងវិញដើម្បីរំលឹកការចងចាំដែរឬទេនៅចំណុចសក្ខីកម្មរបស់លោកដែលលោកបានឆ្លើយកាលពីពេលមុននៅទីនេះនោះខ្ញុំបានបុគ្គលិកដែលគាត់ខាងសាលាក្តីគាត់បានអានឲ្យខ្ញុំពីថ្ងៃអាទិត្យរហូតមកដល់ថ្ងៃច័ន្ទពីម្សិលមិញគាត់អានឲ្យខ្ញុំបានរហូតមកសម្រាប់មួយគ្នាចឹងគាត់អានឲ្យស្ដាប់នឹងបានចាំតែខ្ញុំបានសម្ភារពីលើកមុនបានគាត់បានបុគ្គលិកគាត់ជួយអានឲ្យខ្ញុំស្ដាប់ការចងចាំបានមួយចំនួនបាទអរគុណហើយតាមការចងចាំរបស់លោកថាអ្វីដែលបុគ្គលិកបានអានឲ្យលោកស្ដាប់នៅហ្នឹងតើវាមានខ្លឹមសារសមស្របស៊ីសង្វាក់ទាំងនេះនឹងចំណុចសក្ខីកម្មរបស់លោកដែលលោកបានផ្ដល់កាលពីពេលមុននោះដែរឬទេអ្វីដែលគាត់អានមកគឺអ្វីដែលខ្ញុំបានរៀបរាប់ពីខាងដើមមកគឺសិទ្ធិការពិតទាំងអស់ហើយព្រោះអត់មានខុសមានកែប្រែទេពួកខ្ញុំបានបញ្ជាក់ពីខាងដើមពួកឯកសារហ្នឹងវាខ្ញុំបានសម្ភាសរួចហើយតែមានការផ្លេចផ្លាំងខ្លះអាចមានមិនអត់ទេតែដល់គាត់អានមកដូចជានៅចាំបានច្រើនបាទអរគុណលោកស័ក្តិសីនៅក្នុងការតាំងសំណួរដេញដោលចំពោះស័ក្តិសីនេះរូបនេះអនុវត្តតាមបទបញ្ញត្តិនៃវិធាន91ស្ទួននៃវិធានទីក្នុងអង្គជំរះផ្ដល់លើការជូនទៅថាព្រះញ្ញាសួរដេញដោលស័ក្តិសីរូបនេះមុនភិក្ខុដតេទៀតនៅរឿងក្តីហើយថាព្រះញ្ញារួមទាំងថាមេធាវីនាំមុខតំណាងដើមម្ដងរອບរំនេះមានរយៈពេលមួយថ្ងៃនៃថ្ងៃសម្មនការក្នុងការសួរដេញដោលស័ក្តិសីរូបនេះសូមអញ្ជើញGood afternoon, witness. Good afternoon, Your Honor. សូមជម្រាបសួរលោកលោកស្រីចក្រមសូមជម្រាបសួរភិក្ខុសូមជម្រាបសួរលោកសាក់សី Mr. Witness. លោកសាក់សី My name is Bill Smith. ខ្ញុំឈ្មោះ Bill Smith. I'm the prosecutor here today that will ask you some questions about តំណាងប្រេញ្ញាហើយខ្ញុំនឹងសួរលោកអំពីហេតុការណ៍ដែលបានកើតឡើងDemocratic Cambodia នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យអំពីបទពិសោធន៍របស់លោកក៏ដូចជាអ្វីដែលលោកបានកាត់សម្គាល់និងសង្កេតឃើញជាដំបូងខ្ញុំចង់សួរលោកអំពី where you were brought up ទីកន្លែងដែលលោកធំដឹងក្តីតើលោករស់នៅកន្លែងណាដែរតើត្រឹមត្រូវទេដែលថាលោកកើតនៅក្នុងស្រុកត្រាំកក in
sector 13. នៅក្នុងតំបន់ 13. Under the Democratic Cambodia boundaries. ក្នុងតំបន់របស់កម្ពុជាប្រជាធិបតេយ្យ. ត្រឹមត្រូវAnd before I ask you some more questions about that, do you agree that you were first interviewed by a man from the Documentation Center regarding your experiences during the Democratic Cambodia period? That is, before investigators from this court spoke to you. គាត់បានទៅជួបខ្ញុំមែនពោះគាត់ទៅសួរពីបញ្ហាប្រវត្តិដើមដែលខ្ញុំធ្លាប់ធ្វើកន្លងទៅនោះគាត់បានទៅជួបខ្ញុំសម្ភាសខ្ញុំមែននៅដល់គាត់ទៅដល់ផ្ទះនោះដល់ជំនាន់នោះឆ្នាំប្រហែលនេះហើយជា2013ហ្នឹងឯងខ្ញុំមិនបានចាំថ្ងៃទីដែរបញ្ហានោះពិតប្រាកដមែនAnd when you were first interviewed by someone from the Documentation Center of Cambodia, was that interview taken down? Did you get to sign it? Or was it simply recorded and you haven't seen a written transcript of that first interview you had? And when you were first interviewed by someone from the Documentation Center of Cambodia,ពេលនោះมันមានបានសរសេរជាលីលាអសរទេគឺគាត់គាត់ថតសម្លេងហើយនឹងគាត់សួររៀបរាប់ការប៉ិតខ្ញុំដឹងខ្ញុំយល់កន្លងទៅហ្នឹងគាត់សួរគាត់ដឹងថាចង់ចងក្រងជាប្រវត្តិសាស្ត្រហើយមួយចំនួនអញ្ចឹងទៅប៉ុណ្ណឹងហើយនឹងលីលាអសរគាត់ខ្ញុំអត់បានចុះហត្ថលេខាទេតែដោយឡែកគឺគាត់ចង់ដឹងចង់ឃើញថាពីចំនួនហ្នឹងយ៉ាងម៉េចយ៉ាងម៉េចគឺគាត់សួរតាមត្រង់បដ ாய் នឹងប៉ិតប្រកាសមែនThank you. And the interviews that were conducted by investigators from the ECCC, it's correct that they were written down and you had an opportunity to have them read back to you when those interviews had finished. Is that right? Maton.ការប៉ិតទៅដែលគាត់លាយលាក់ជាអសរហើយដែលគាត់អានឲ្យខ្ញុំស្ដាប់នេះគឺត្រឹមត្រូវតាមពាក្យដែលខ្ញុំនិយាយនៅជាមួយខាងឯកសារវិជ្ជាមណ្ឌលកម្ពុជាដូចដែលខ្ញុំបាននិយាយផ្ទាល់មាត់ជាមួយគាត់ហើយដល់គាត់មកបាយអសរត្រឹមត្រូវតាមពាក្យគាត់គាត់មែនI'd liketo now ask you some questions. Firstly, in what year did you join the revolution? Did you join the revolution? In the year 1973, I joined the revolution.And were you about 15 years of age? អញ្ចឹងនៅពេលលោកអាយុប្រហែល15ឆ្នាំគឺនៅក្នុងឆ្នាំ73លោកអាយុប្រហែល15ឆ្នាំនៅពេលដែលលោកចូលកងទ័ពតើអញ្ចឹងមែនទេ?
But really put for God, poor car, knock him, no, you come man, that I poke him, no, you sad, or jungle, come, Janisa, gone like look by, look, tuck, look, you got some bot, eh, my jum noon, the line of bond, the come, jeep, I can come. But God, man. And why is it you can remember that specific date? Khnyom chang dang tha hat avay ban luk cham ka pa cha chbas na kư thngai 15 minia 73 nong pro tha vie kolong yu na ma hai pantae hat avay luk cham chbas mae a thngai da luk chou padavon nu pro mul hat da khnyom chong cham thong tha pravat rup tong os phiek chran kư tveu tam tamnao daem ot kalai ban hay ba kalai tau kho tamnao daem man aich tua lo ban bo bot rup phoe pi lohot mau tam pi thamna ten kalai khlas cham khlas ban kalai khlas ot da And when you first joined the revolution na pe da luk chou patavat dambong ke no knong khai minia 73 taken from you at that time ta ke tveu pravattarup luk neu pe nu phliem phliem rư ko ke tveu pravattarup luk neu pe kraoy te pravattarup tveu neu pe kraoy doy tha nou ban ye riyak 3-4 khai rư ko 6-7 khai chang ban tveu sarop mdon tha lou khnyom rot tobot knong ma thngai nang ban praman cheung chang tau rư ko tveu ay ban khla ana tha lut dom mun nang ni rom lut dom san ban ban thoe wat rup kroy tae nou chang cham chen ning teah tau ke tae nou chua knong ni tae nou kal chumnon nang nou prai nou cheung phnom nou ay chang tau nang nou 3-4 khai ban ban angkapheap thoe wat rup oy And when you say the base of the mountains, are you referring to the Kirirom mountains? Some day the Phnom Kirirom nung men te. Kyo yam nau ma dom ma chua Phnom Chamoy San Ha nung Phnom Bay Miel te yam nau nang buok yam nau hang thong bay sok trap kot nang sok ko chay yam nau nung chou nung bong. Thank you. And Sector 13, which zone was that? Ta dam ban da bay nung na kanong phumiphiak na na kanong robob Kampuchea Prajathapatay. Which zone was it in? ta luk dang te tha damban 13 nang na khnong phumiphiak avai damban 13 ke nang phumiphiak ni dai ba phumiphiak ni dai ve mien praman khak damban ve mien damban 13 damban 35 damban 33 damban 25 nang phumiphiak dai pi mun na mien 4 damban And who was the secretary or the commander ta nea na chea leka phumiphiak nei radai no leka phumiphiak nei dai keu ta tamok hau ta 15 ba kot chea leka phumiphiak In your statement you said your chamlaoy robas lok lok nijey tha madai robas lok chou patavot na knong chnam 70 What did she first where did she go when she joined the revolution ta nu pe dai madai lok chou patavot nang kot te chou nei ti kalai na dai
ខ្ញុំនៅភូមិកំណើតឡើយទេតែដល់គាត់ដឹងខ្ញុំដឹងថាគាត់ទៅចូលនៅម្ដុំភូមិតាមភូមិអីឡាច់គាត់នៅរយ៥ជាមួយបន្តិចហ្នឹងក្រោយមកគាត់បានចិត្តទៅ5ហើយបានគាត់ទៅនៅជា8ឯងជាមួយគ្រួសារបន្តិចពីរីវងទៅខ្ញុំទៅបានជួបគាត់ទេតែដឹងថាពីមុនគាត់ចូលនៅទីរយ៥ហ្នឹងនៅស្រុកឡាយោនៅជើងនៃវាឡោះនឹងម្ដាយខ្ញុំគាត់ចូលដំបូង And Office 150, what function does that do in Office 150? តើ គេ ធ្វើ ការ ងារ អ្វី ដែរ នៅ ក្នុង មន្ទីរ 150 នោះ? តាម ដែល ខ្ញុំ ដឹង ចំនួន នោះ មន្ទីរ 150 វា ជា នីតិ នៃ មន្ទីរ របស់ តំបន់ ដល់ តំបន់ អញ្ចឹង នារី អាច នារី ឆ្លង កាត់ នៅ មន្ទីរ 150 ហើយ បាន ចេញ មក នៅ តាម មូលដ្ឋានឬក៏ដល់ជានារីតំបន់ហ្នឹងអាចចេញទៅជួយជាផ្សែងលបួសផ្សែងអីឬក៏ស្អីនៅក្នុងហ្នឹងឲ្យតែតំបន់ចាត់តាំងឬថាមានការនិរមក្នុងជួរនារីកាលជំនាន់ហ្នឹងក៏ហត់ច្បាស់ដែរក្នុងហ្នឹងមានរមផ្នែកនៅក្នុងតំបន់ហ្នឹងថាអាចចាត់តាំងឲ្យស្រុកឬក៏ជាអីបានចេញជាកម្មអាចបានហ្នឹងបន្តែផ្នែកនារី In your statement, you said that your father died in 1967 or 1968. បានបំរើជួក្នុងតតស៊ូបកគុំនេះហ្នឹងដល់ក្រោយមកលឺថាចាប់ទៅខ្ញុំក៏បានចាំបញ្ហាហ្នឹងដែរតែដឹងថាប៉ាខ្ញុំក្នុងចំនួននោះដឹងថាគាត់យកសម្ភារៈមកអរ៉ាល់ដឹកសម្ភារៈពីភ្នំពេញទៅផ្លូវលេខ4ហ្នឹងហ្នឹងតាមខ្ញុំដឹងបុណ្ណោតូចខ្ញុំនៅចាំបានបញ្ហាហ្នឹងមួយចំនួនដល់ក្រោយមកបានលឺថាចាប់ចាប់ចឹងទៅបាត់ខ្លួនទៅ And you mentioned that your father had good connections. Did he know Sun Sen before 1970? You said in your statement that ខ្ញុំយោងទៅលើឯកសារពីអង់គ្លេសមានលេខ 001 3 3 4 13 5 6 5 6 5 9 9 6 5 9 6 9 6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 
Why do you say that you're alive today? Because you had good connections, or your father had good connections. Why did you say that? Why did you say that? Why did you được khi ông dây thằng đào mình dân buộc nhâm để cho ban này để tôi là quạt slap tàu để được thả thầm dây thằng đào mấy người mình bán làm trắng tế được nhâm ba chục bon để nhâm đầu bán cả chục non nút quạt rọp an pa cho một là hồ đào pe ở bị pa nhâm tàu có nhâm cả thầm nhận non chục non nút nhâm bán quạt để quạt bán đầu cùng bên như chặt tập ra mấy nhâm tàu quạt xua của quạt trụ đứng bán đằng quạt tàu quan nhâm đằng ở đôi thằng quạt dây thằng đào mấy trăm tàu phải When you joined the revolution, were you forced to join, or was it your choice? You said you were around 15 years of age when you joined. You were a boy, a teenager. Was it your choice, or were you forced? When you joined the revolution, ຈັບປີຈໍານວນນັ້ນອາດມີບັງຄັບບັງຄົມໄດ້ຈໍານວນນັ້ນໂດຍຖ້າລົນນົນທະວຣັດປະຫາຍັງໂຕເຄີຍບອງຈາສໆນັ້ນກໍເຈຕະນາພິໂຈໂຈຈັ່ງໂຕຂ້ອຍນັ້ນໂຈໄດ້ໂຕອັນເທື່ອນີ້ສານີ້ອີ່ຫົດຈະບົດຈິກເສຍຍັງນັ້ນຈະໂຕໂດຍຖ້າອາດມີບັງຄັບບັງຄົມໄດ້ຈໍານວນນັ້ນຫຼືລະປະໂກນາອີ່ກໍຈອດປະຫາຍັງໂຕນາຂ້ອຍກໍເຄີຍຈັ່ງໂຕຈະໂຈຮ່ວມຈາລະນາຕໍ່
Cảm khẩn khó ăn miền đi. And why did you decide to join? How do I ban look some rachet cho pad what look at pajol a ban lum at chung ni ban tay ban tay? Ca cho pad what ni ban yay tau batam yom nok main kmain day yom kwan a kuin ta kao yom no tau yom no nong bich nam jet tup yom tlop. Tôi riêng nó ăn xong nó ấy dân khơi nè cừu lục cừu ấy còn ba tạ cam đâu thì hiện đấy bạn nhìn lắp nè cừu lục cừu đây đâu là đàn bọ ấy ăn xong mà dân tấu đó là nhau một cha với nhau bạn lon của ma chín năm thì chặt xong mà tôi chặt tập bay chặt năng à chặt tập bay nắng dạ bay chín năm nắng khơi dân à đòi dân gì vào trong chỗ top đấy ban đầu vai thì hiện luôn nó là nắng cả nắng chỉ một cô lục nhóm thế nè ban thì tao ta bong bong tàu And you said that you first started to work in the revolution in the Revolution. Của mình tí mình không nông mình tí nằm bọn đập bấy và miền đi xa khang này đi miền mà rồi ha khang rồi học nó khang khi ông phụ ma phụ phụ ma nó rồi học nó không trong rồi học to nó như mẹ bột bột xong xoay bị con bị ăn gặp hiệp sọc mùi từ sọc mùi dân tao nằm bật cọt. And in Sector 13, can you name the districts that were included in Sector 13 at that time? Sroc Jum Nor Nu, có tràm cọ giang tàu, sọc rồi vùng muôi, có chê giang tàu, sọc trang rồi bay giang tàu, sọc con đàn rồi bay giang tàu, sọc rì vông rồi buôn giang tàu,
ສົບ 55 ຈະລະຄັງໄປກະບາຕໍ່ສົບ 56 ຄາງສໍາລອງຈັ່ງເດົາອັນນັ້ນຕະແກວກໍນັ້ນກັດໂຈລຊ້ອນນະຄັງດບອນນັ້ນຕາມຂ້ອຍດັງຈໍານວນນັ້ນພວກຂ້ອຍມາເຄມແມ່ນແຕ່ຂໍນະສົກພວກຂ້ອຍນົກໃນຕະນີຊານີ້ອີ່ຫຍັງຕອບປະຕິບັດຊ້ອງກັດສົກດັງມີປານນັ້ນ And you didn't mention that Kirivong district, but you mentioned that in the statement. Was the Kirivong district in Sector 13 as well? And in office 160, when you joined in 1973, you said it was the messenger office. Was that located in one place? Or were there many messengers attached to office 160 that were situated in the different districts? No, mentee we know same kind of my job. No one change kind of robot. No, there are no some small jung, no clap do tam In your statement, you said that you were a messenger with Office 160 for a few years. September 1960. You said messengers moved around the sector, but were you based in any particular district during that 2.5 years? Which district did you live in during that period? I lived in the district. And is that a time period correct? ទីកាត្រឹមត្រូវទេដែលថាលោកទេទៅស្រុកគិរីវង្សនៅក្នុងខែមិនិលឆ្នាំ 77
Sorry, that may have been my mistake. And if I can just refer you back to your statement that you gave to TCAN as E3/95113. And it's answer number 35. And you state, he was asked of you, for how long did you stay in Kirivong district? You answered, I went to Kirivong district from September 1975 to March 1977. And then you went to Karachi. Is that accurate? At the time that you started work in the sector 13, office 116, and when you were based in Angkor Chay district, who was the sector secretary? តើអ្នកណាជាលេខាតំបន់ 13 Do you know who the deputy secretary សេក្រេតារីថាអ្នកណាជាអនុលេខាតំបន់ 13 នៅពេលដែលលោកចាប់ផ្ដើមធ្វើការនៅឆ្នាំ 73 នោះតាមខ្ញុំដឹងមកអនុលេខាមានអង្គាវមានប្រផែនក្រោយមកក្រោមក្រោមគាត់មានអនុគាត់តមកទៀតច្រើនអ្នក In your statements, you refer to Tamut. What was his role? Sector 13. លោកសួរខ្ញុំវិញខ្ញុំផាងទៅនេះផាងទៅលោកថាខ្ញុំពី 75 ទៅ 75 ទៅដល់ 75 ដល់យើងផ្លោះមកសួរខាងនេះវិញបាត់មកឃ្លៀខ្ញុំមកសួរម្ដងមកមុខបើនិយាយលោកសួរ 75 ហ្នឹងខ្ញុំចាំដល់សួរប្រជាខ្ញុំមកដល់មកសួរខ្ញុំនេះ 75 ខ្ញុំមកនៅវិធី 75 មកតាអញ្ចឹងគាត់បើដឹងពី 75មកដល់ 75 ហ្នឹងមុតគាត់លេខាមិនសមនុ And at one stage, leave the sector and do something else? And where was your office specifically located? ទៅពេលដែលលោកធ្វើជានិរសាចន្លោះពីឆ្នាំ 1973 ទៅដល់ខែកញ្ញា 1975 នោះ
ពេលនោះខ្ញុំដឹងពីខ្ញុំចូល ហើយសំពីក្នុងអត់ផងអំពីការងាររបស់លោកនៅពេលដែលលោកធ្វើការនៅមន្ទីរមួយរយហុកក្នុងស្រុកអង្គរជ័យនោះបញ្ហារອບលំអិតទៅវាអត់ចាំបានអស់ហើយលោកព្រោះថាវាសម្បត្តិហ្នឹងក៏ជួនទៅដូចថាវាមិនបានមើលក្នុងនៃសម្បត្តិទេគាត់ថាឥឡូវដូចថាឥឡូវគាត់និយាយថាសម្បត្តិយកទៅឲ្យអ្នកស្រុកតាមកក់អោប៉ុន្តែឲ្យយកឲ្យស្រុកគ្រីវងអញ្ចឹងទៅដល់អញ្ចឹងទៅវាមិនបានចាំអស់ពួកខ្ញុំបានដើរទៅខាងត្បូងថាមកជើងខាងស្
You said that Tarsam was the Sector 13 secretary and sometimes that switched Whilst you were working in the southwest zone, was Tarsam the sector secretary of the Sector 13 ever replaced? ຫຼອບໂຕບານກະຍົກແນ່ນາມະແນ່ຫມົດດັກຈຳນວນກໍໄດ້ເດຄືມາສດັບອັດຕອນຍົນຕະນັ້ນໂດຍວ່າຕ້ອງຖ້າເບີຈຳນວນມີແນ່ນາມາຈຳນວນຕະສອມຜູ້ຕະສອມວ່າຕະຫມົດກໍຈັ່ງເຈົ້າເຮົາເລີຕະສອມຕໍ່ລະຈັດຕັບປະມານດັກຂ້ອຍເຕົາຈະໃຫ້ນັ້ນມັນໂດດ ສາມຈັ່ງອັນນັ້ນກໍດອກບໍາເປັນຍັງຄ້ອຍເດອັນຈັດຕະປິລຕະບາຍນີ້ໄດ້ອັນນັ້ນມັນດູຕະສາມປະວິມົນມາກໍດູລະໂຮດໄປຈັດຕະ I'll see if I can pronounce it better. Sapriyarong, bakyam nu pendet mel, tambai an chmuh ne ban trom trou. Chun.
ឈ្មោះជឿន Perhaps if I read you an excerpt from your statement. បាទខ្ញុំសូមអានសម្រង់មួយចេញពីកំណត់ឯកសារចម្លើយគឺឯកសារ3 9 6 7 អង់គ្លេស0 1 2 1 2 7 3 3 Khmer 0 0 9 7 5 7 1 6 French Barang 0 0 9 9 6 5 6 7 7 And this is what you said. After they released Ta Som, who was put on the sector committee in his place? John was also arrested. ត្រូវគេចាប់ខ្លួនណែហ្នឹងគឺជាជីដូនមួយខ្ញុំត្រូវជាអ្នកបង្ព្រៃសាច់ឈាមខាងខាងហ្នឹងដូច្នេះថាហេតុអ្វីបានជាគេចាប់ខ្លួនសាច់ឈាមតមុខដែរនេះគឺជាការចាប់ខ្លួនធ្ងន់ធ្ងរមែនទេតើជឿនបានចំនួនតសោមមែនទេChun was on the district committee in Angkor Chay. And then he was promoted to sector because Ta Som had been released and Ta Mat had been promoted to the division. And then the question was, after Chun was released, I don't know who came after. Chun was released to go to the Ministry of Industry at Khmer. Question in what year? Question in what year did they release Ta Som? You answered, Ta Som was also released in 1977. If Ta Som was released in 1977, then Chun only held the post for a short time. Answer, he only held it for a short time. Then he was released to go to Phnom Penh and got arrested. Afterwards, I went to ហើយក្រោយមកខ្ញុំបានទៅប្រជេះឮថាគេចាប់គេបានចាប់ខ្លួនគាត់ហើយតើលោកthe Chun I'm referring to តើលោកឡូនេះស្គាល់ទេស្គាល់ឈ្មោះជឿនដែលខ្ញុំកំពុងតែនិយាយនេះដែរទេស្គាល់ត្រឹមត្រូវលោកវេញាគាត់បានសួរបញ្ជាក់មកខាងក្រោយនេះមកខ្ញុំបញ្ញាហ្នឹងបានខ្ញុំយល់បានតាមដានពាក្យហ្នឹងហើយគាត់នៅតកែហ្នឹងមួយចំនួនមិនសមមករយៈទេដោយឡែកដល់ពេលក្រោយមកទៀតគាត់ដកមកភ្នំពេញ78ហើយទេគាត់ដកមកហ្នឹងមកនៅជាមួយអ៊ំវ៉ុនវេតនៅក្រសួងឧស្សាហកម្មហ្នឹងមក78ហើយទេដូច្នេះគាត់នៅនោះបានមករយៈជឿនតាមត្រូវពុទ្ធរាជញាបានអានពួកឡាយខ្លះខ្ញុំផាំងដែរដល់អានចំមកបានព្រោះមិញឈ្មោះឈុនឈ្មោះអីហ្នឹងខ្ញុំមិនស្គាល់ដល់ជឿនហ្នឹងដល់ស្គាល់ Thank you. I apologize. It សព្រញ្ញារសូមអរគុណសំទោសចំពោះអំណាចរបស់ខ្ញុំពាក់ព័ន្ធនឹងឆ្នាំឈ្មោះខ្មែរនេះមើលគឺមិនសូវច្បាស់ខ្ញុំចង់លើកយកឯកសារមួយមកបង្ហាញឲ្យលោកមើលគឺ393.2 2ជាឯកសារមួយពាក់ព័ន្ធទៅនឹងសេចក្តីសង្ខេបពីចំនួនអ្នកទោស S21 of people គឺអ្នកទោសដែលគេឃុំខ្លួននៅស21ក្នុងរបបកម្ពុជាប្រជាធិបតេយ្យ My first question is សំណួរដំបូងរបស់ខ្ញុំមកពេលខ្ញុំបង្ហាញឯកសារទៅឲ្យលោកមើលនោះ Were you aware នៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យ An office called S21លោកមានដែលស្គាល់ឬក៏ឮឈ្មោះថាមន្ទីរស21ដែរទេ ឈ្មោះស21ខ្ញុំបានឮបានដឹងដែរចំនួននោះពួកកន្លែងមន្ទីរស21មិនអាចមានអ្នកទោស
crom pitna lưu chop tay. You can come dung with your non young man band that you know. I did a contact him dung ta. This arm of payment cooking tea bar rot. No lưu rot crom, you know. Job snap, it's not lurdy, not crowing. I mean, such job no song pay moody. And I'm down, come dung, come plop chain chole at that. We put no paint to check, we checked out the cow, you know. But dung and dung, come dung by hand on man. Tại nhóm trên châu tàu kia đăng thật tại này tôi nói đã tại này tôi nói nhưng mà đăng đề nhưng mà nói luôn. And after the Democratic Campuchia period, did you ever find out what the function of S-21 was from other people in the Khmer Rouge or otherwise? What happened to S-21? Did you ever find out? Cry be the bob, my home door, lone tow, young man, tip dung, dung tapi, chun, got me in car, chu chap, two command, chick long, can do no for me in bomb, own him, sign yet yum. Me and bang happy at one slap, no long song, pay moy, with your poo, him a young bacard, a young dog. Band you come dung, dip dung, and chops, and they paid a door alone, highly day that I come back dung up, chun, got me in car, chick chap, bang hand. Thank you. I would like to show the witness the excerpt. ដប់នឹង 35 នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលសាលាការក្រុមរដ្ឋបាលកន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សីដល់សាក់សីរូបនេះនៅក្នុងឡុងពេលជួបសម្រាប់នឹងអញ្ជើញគាត់មកកាន់កន្លែងផ្ដល់សិក្ខាកម្មក្នុងបន្ទប់សម្រាប់ការនេះវិញនៅវេលាម៉ោង 10:35 នាទីសម្រាប់ចុះសូមអញ្ជើញក្រោកឈរ